Ronaldo បានចុះឈ្មោះជាអត្តពលិកលំដាប់ទី1និងជាវីរបុរសទី6គួរឲ្យគោរពបំផុតនៅក្នុងពិភពលោកជារៀងរាល់ឆ្នាំគេហៅទំព័រ YouGo របស់ចក្រភពអង់គ្លេសតែងតែបង្ហាញចេញនៅចំណាត់ថ្នាក់បុគ្គលគួរឲ្យគោរពបំផុតនៅក្នុងពិភពលោកទាំងសម្រាប់ផ្នែកបុរសនិងនារីដោយនៅក្នុងឆ្នាំ2020នេះបើនិយាយនៅក្នុងវិស័យកីឡាករបាល់ទាត់គឺគ្រីស្ទីណូរ៉ូណាល់ដូឈរនៅចំណាត់ថ្នាក់កំពូលការសិក្សាចេញជាលទ្ធផលមួយនេះគឺធ្វើឡើងតាមរយៈការស្ទង់មតិរបស់ប្រជាជនចំនួន 45,000 នាក់នៅបណ្ដាប្រទេសធំៗទាំង52ជាលទ្ធផលសម្លេងគាំទ្រទៅលើគ្រីស្ទីណូរ៉ូណាល់ដូគឺមានខ្ពស់ជាងលីណាមេសស៊ីរហូតដល់32ប្រទេសឯណោះនៅក្នុងចំណោមប្រទេសសរុប42ប្រទេសដែលរញឲ្យឈ្មោះរបស់កីឡាករពូទុយហ្គាល់រូបនេះបន្តយកឈ្នះទៅលើកីឡាករអាហ្សង់ទីនរយៈពេល3ឆ្នាំជាប់ជាប់គ្នាហើយនៅក្នុងឆ្នាំ2020នេះរ៉ូណាល់ដូឈរនៅលេខរៀងទី6រីឯលីណាមេសស៊ីឈរនៅលេខរៀងទី11នាមជាបុរសដែលគួរឲ្យគោរពបំផុតនៅក្នុងលោកបញ្ជីចំណាត់ថ្នាក់រួមទាំង11គឺយើងធ្វើការបង្ហាញដូចតទៅទី11គឺកីឡាករលីណាមេសស៊ីជាកីឡាករបាល់ទាត់ទី10គឺកីឡាករខីណូរ៉ូវេសជាតារាសម្ដែងទី9គឺលោកអេលិនម៉ាស់ជាស្ថាបនិកក្រុមហ៊ុនបច្ចេកវិទ្យា Tesla ទី8គឺលោកដាឡៃឡាម៉ាជាមេដឹកនាំសាសនាទី7គឺលោក Jack Ma ជាស្ថាបនិកក្រុមហ៊ុនបច្ចេកវិទ្យា Alibaba ទី6គឺកីឡាករ Cristiano Ronaldo ជាកីឡាករបាល់ទាត់ទី5គឺលោក Jackie Chan ជាតារាសម្តែងនិងសិល្បករក្បាច់គុននៅឯប្រទេសចិនទី4គឺ Modi ជានាយករដ្ឋមន្ត្រីនៅប្រទេសឥណ្ឌាទី3គឺលោក Xi Jinping ជាប្រធានាធិបតីរបស់ប្រទេសចិនទី2គឺលោក Bill Gates ជាស្ថាបនិកនៃក្រុមហ៊ុនបច្ចេកវិទ្យា Microsoft ឯទី1វិញនោះគឺបានទៅលើលោក Barack Obama ជាអតីតប្រធានាធិបតីរបស់សហរដ្ឋអាមេរិកក្រុមតែ Mendy មកដល់ជាផ្លូវការភ្លាម Chelsea បានកំណត់ចេញនៅតម្លៃខ្លួនដ៏ពិសេសមួយសម្រាប់ Kepa Plan ក្រុមតោឃ្យូ Chelsea កំពុងតែចង់បញ្ជូនកីឡាករ Kepa ចេញពីក្លឹបសម្រាប់លក្ខខណ្ឌខ្ចីជើងនារដូវក្តៅនេះបន្ទាប់ពីការមកដល់របស់កីឡាករ Mendy ហើយថែមទាំងបានកំណត់នៅតម្លៃខ្លួនប្រមាណជា40លានផោនសម្រាប់ក្រុមដែលចង់បានកីឡាករសញ្ជាតិអេស្ប៉ាញនារដូវក្តៅបន្ទាប់នេះផងដែរជាស្ដេចលោកគ្រូបង្វឹកប្រាំងលំផាតបានបង្ហាញពីភាពអស់ជំនឿចិត្តទៅលើ Kepaបន្ទាប់ពីកីឡាកររូបនេះបានបន្តកំហុសជាច្រើនលើកជាច្រើនសារកាលពីរដូវកាលមុនហើយក្រុមតោឃ្យូ Chelsea ក៏កំពុងតែត្រៀមខ្លួននៅក្នុងការខាតបង់ដ៏ធំមួយផងដែរបន្ទាប់ពីការចំណាយទឹកប្រាក់បាយកំណត់ត្រាចំនួន71លានផោនទិញយកកីឡាកររូបនេះចេញពីក្លឹប Athletic Bilbao ហើយយ៉ាងណាមិញកាលពីពេលថ្មីៗកន្លងទៅនេះលោក Frank Lampard បានធ្វើការចុះហត្ថលេខាទៅលើកីឡាករទី7របស់ខ្លួននារដូវក្តៅនេះបន្ទាប់ពីក្រុមតោឃ្យូ Chelsea បានយល់ព្រមទៅលើកិច្ចព្រមព្រៀងក្នុងតម្លៃខ្លួន22លានផោនជាមួយនឹងក្លឹប Rennes សម្រាប់កីឡាករ Mendy ដែលធ្វើឲ្យអនាគតរបស់ Kepa ធ្លាក់ចូលទៅក្នុងភាពសង្ស័យកាន់តែខ្លាំងបន្ថែមទៀតមិនតែប៉ុណ្ណោះបើយោងទៅតាមកាសែតរបស់ The Sun ក៏បានឲ្យដឹងថាក្លឹបតោឃ្យូ Chelsea ចង់ឲ្យ Kepa បន្ថែមទំនុកចិត្តកាន់តែខ្លាំងឡើងជាមួយនឹងការដាក់ឲ្យរូបគេខ្ចីជើទៅកាន់ក្លឹបដតីនៅរដូវក្តៅនេះហើយថែមទាំងបានកំណត់តម្លៃខ្លួនប្រមាណជា40លានផោនសម្រាប់ក្រុមណាដែលចង់ចុះហត្ថលេខាទៅលើរូបគេនៅក្នុងរដូវក្តៅបន្ទាប់នេះផងដែរលោក Wright បានបង្ហើបពីក្រុមនៅ Premier League 1ដែល Van der Beek គួរតែដើរចូលជាជាង Manchester United ក្រុមមិសាក្រហម Manchester United ទើបតែបានចុះហត្ថលេខាទៅលើកីឡាករត្រឹមតែមួយរូបតែប៉ុណ្ណោះនារដូវក្តៅនេះក
ខណៈដែលជើងចាស់លោក Land Price គិតថាកីឡាករចំនួនថ្មីរបស់ក្រុមបេសាយក្រហមរូបនេះគួរតែជ្រើសរើសចូលក្រុម Arsenal វិញល្អជាងជាស្ដែងក្រុមរបស់លោក Ole Gunnar Solskjaer បានជ្រើសរើសយកការចុះហត្ថលេខាទៅលើកីឡាករ Donny van de Beek ពីក្រុមអាសាក់ក្នុងតម្លៃខ្លួន40លានផោនដោយរហូតមកដល់នឹងពេលនេះក្រុម Manchester United នៅតែទទួលបានភាពខកចិត្តជាមួយនឹងការព្យាយាមនាំយកកីឡាករជាដាន Sancho មកកាន់ទឹកដី Old Trafford ផងដែរហើយយ៉ាងណាមិញលោកក៏បាននិយាយថា Van de Beek គឺប្រហែលជាសម្រេចចិត្តខុសហើយដែលជ្រើសរើសចូលក្រុម Manchester United គឺដោយសារតែគេនឹងត្រូវប្រឈមមុខជាមួយនឹងការប្រកួតប្រជែងជាមួយនឹងកីឡាករ Bruno Fernandes និងកីឡាករ Paul Pogba សម្រាប់តំណែងជាប្រចាំមួយនៅក្នុងក្រុមរបស់លោក Ole Gunnar Solskjaer មិនតែប៉ុណ្ណោះអតីតខ្សែប្រជុំរបស់ក្រុមកំភ្លើងធំ Arsenal រូបនេះបាននិយាយថាកីឡាករ De Beek គឺគាត់គឺជាកីឡាករម្នាក់ដែលខ្ញុំចង់ឲ្យផ្ទេរទៅកាន់ក្លឹបដូចជា Arsenalនៅពេលដែលអ្នកកឡេកទៅមើលផុលផុកបាពីអ្វីដែលគាត់កំពុងតែធ្វើហើយមើលទៅ Bruno Fernandes ពួកគេគឺសុខសឹងតែលេងនៅក្នុងតំណែងដូចគ្នាជាមួយនឹងកីឡាករ Donny van de Beek លោកបានបន្តទៀតថាដូច្នេះមនុស្សជាច្រើនគិតថា van de Beek គឺអាចចាប់ដៃគូលេងជាមួយនឹងផុលផុកបាជាមួយនឹង Fernandes នៅក្នុងពេលតែមួយបានប៉ុន្តែសម្រាប់ខ្ញុំវានឹងមិនអាចកើតឡើងបាននោះទេដូច្នេះជាថ្មីម្ដងទៀតគាត់គឺជាកីឡាករដ៏ឆ្នើមមួយរូបប៉ុន្តែអ្នកត្រូវតែស្វែងរកកីឡាករណាដែលអាចធ្វើឲ្យក្រុមរបស់អ្នកប្រសើរឡើងបានមិនត្រឹមតែលីអូណាមេស៊ីនោះទេសូម្បីតែមិត្តចាស់ពីររូបនេះក៏ធ្វើការរិះគន់ខ្លាំងខ្លាំងទៅលើក្រុមបាសេឡូណារឿងលក់ Suarez ចេញដែរអតីតតារាឆ្នើមរបស់ក្រុមបាសេឡូណាកីឡាករ Neymar និងកីឡាករ Dani Alves ហាក់បានបង្ហាញពីការខឹងសម្បាយ៉ាងខ្លាំងចំពោះទង្វើរបស់ក្រុមយក្សអេស្ប៉ាញរូបនេះដែលបានធ្វើចំពោះខ្សែប្រយុទ្ធ Luis Suarez បន្ទាប់ពីមានការផ្លាស់ប្ដូរជាផ្លូវការមួយទៅកាន់ក្រុម Atletico Madrid នោះជាស្ដេច Suarez បានសម្រេចចិត្តចូលរួមជាមួយនឹងក្រុមគូប្រជែងនៅឯក្របខ័ណ្ឌ La Ligaសម្រាប់ការផ្លាស់ប្ដូរមួយដែលគ្មានតម្លៃខ្លួនបន្ទាប់ពីក្រុមបាសេឡូណាបានចូលព្រមបង់ថ្លៃដើម្បីបញ្ចប់កុងត្រាមុនពេលកំណត់ក្រោយពីលោកគ្រូបង្វឹកថ្មីគឺលោក Ronaldo បានបញ្ជាក់យ៉ាងច្បាស់ថាកីឡាករសញ្ជាតិអ៊ុយរ៉ាកៃរូបនេះមិនស័ក្តិសមនៅក្នុងផែនការរបស់គាត់សម្រាប់រដូវកាលក្រោយនោះទេមិនតែប៉ុណ្ណោះបន្ទាប់ពីមានរឿងដ៏ចម្រូងចម្រាសជាច្រើននៅក្នុងក្លឹបលីអូណែលមេស៊ីហាក់បានធ្វើការរិះគន់ចំចំទៅកាន់ថ្នាក់ដឹកនាំរបស់ក្លឹបជាពិសេសទៅកាន់ប្រធានក្លឹបថ្មីគឺលោកបាត់តមូផ្ទាល់តែម្ដងនៅក្នុងអំឡុងពេលដែលស៊ូរ៉េសធ្វើសន្និសីទកាសែតសារព័ត៌មានចុងក្រោយមុនពេលចាក់ចេញពីទឹកដីខាមនូរបស់គេដែលលីអូណែលមេស៊ីបាននិយាយថាអ្នកស័ក្តិសមទទួលបានការចាក់ចេញក្នុងនាមជាវីរៈបុរសម្នាក់ដែលមានសារៈសំខាន់បំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបបន្ទាប់ពីអាចសម្រេចបាននៅរបស់ដ៏សំខាន់ជាច្រើនទាំងលក្ខណៈក្រុមនិងលក្ខណៈបុគ្គលហើយអ្នកមិនស័ក្តិសមត្រូវបានគេទាត់ចោលដោយដែលពួកគេបានធ្វើចំពោះអ្នកនៅពេលនេះនោះទេលើពីនេះទៅទៀតNeymar និង Alves ក៏បានចាក់ចេញពីក្រុម Barcelona នាពេលកន្លងទៅផងដែរនោះក៏បានបង្ហាញអំពីប្រតិកម្មរបស់ពួកគេទៅលើផុសរបស់លីអូណែលមេស៊ីផងដែរខណៈដែលពួកគេបានធ្វើការរិះគន់ធ្ងន់ធ្ងរទៅកាន់ក្លឹបចំពោះការចាក់ចេញរបស់ស៊ូរ៉េសនោះទន្ទឹមនឹងនេះផងដែរណេម៉ាបានសរសេរថាវាគឺជារឿងមួយដែលគួរមិនគួរឲ្យជឿគឺមិននឹកស្មានថាពួកគេអាចធ្វើរឿងទាំងនេះបានតតែសោះហើយមិនយូរប៉ុន្មានអាល់វេសក៏បានចូលរួមបញ្ចេញមតិផងដែរដែលបានសរសេរថាគួរឲ្យសោកស្ដាយណាស់វាគឺជារឿងពិតដែលពួកយើងមិនបានដែលពួកយើងបានដឹងអស់រយៈពេលជាយូរណាស់មកហើយវាត្រូវបានបង្ហាញឲ្យឃើញកាន់តែច្បាស់ឡើងជារៀងរាល់ឆ្នាំវាមិនមែននិយាយអំពីការឈ្នះនិងចាញ់នោះទេប៉ុន្តែវាគឺជាការគោរពឲ្យពួកគេមិនបានដឹងអំពីវានោះទេThank you.
លោកចូសេមូរីញ៉ូត្រូវបានគេព្រមានថានឹងលែងបានឃើញមុខតារាឆ្នើមរបស់ក្រុមស្ប៉ើមួយរូបនេះទៀតបើមិនអាចជោគឈ្នះពីរង្វាន់ណាមួយបាននោះទេលោកចូសេមូរីញ៉ូត្រូវបានគេព្រមានថាខ្សែប្រយុទ្ធហារីខេននឹងអាចដើរចេញពីក្រុមថតតខេមហោស្ប៉ើនារដូវក្តៅខាងមុខនេះប្រសិនណាបើក្លឹបនៅតែមិនអាចឈ្នះពីរង្វាន់ណាមួយសម្រាប់រដូវកាលនេះនោះទេជាស្ដែងខ្សែប្រយុទ្ធសញ្ជាតិអង់គ្លេសរូបនេះគឺនៅតែមិនទាន់ស្គាល់រសជាតិឈ្នះពានរង្វាន់ណាមួយនៅឡើយនៅក្នុងអាជីពបាល់ទាត់របស់ខ្លួនគណៈដែលការពីពេលកន្លងទៅរូបគេក៏បានបង្ហើបឲ្យដឹងអំពីឱកាសដើម្បីស្វែងរកក្លឹបដទៃទៀតដើម្បីលេងផងដែរហើយយ៉ាងណាមិញអតីតវីរបុរសរបស់ក្រុមស្ប៉ើគឺលោកហូលដែលគឺមានអារម្មណ៍ថាពេលវេលាកំពុងតែដើរទៅមុខបន្តិចម្ដងបន្តិចម្ដងសម្រាប់លោកគ្រូបង្វឹកលោកចូសេមូរីញ៉ូដើម្បីផ្ដល់នូវភាពជោគជ័យខ្លះខ្លះទៅដល់ក្លឹបនៅក្នុងទីក្រុងឡុងមួយនេះមិនតែប៉ុណ្ណោះលោកបានប្រាប់ទៅសារព័ត៌មានថា Hurricane ត្រូវបានត្រូវការពានរង្វាន់ខ្លះខ្លះនៅចុងបញ្ចប់នៃរដូវកាលនេះហើយគាត់នឹងស្នាក់នៅបន្តទៀតខ្ញុំគិតថាកីឡាករ Carrot Bell បានមកនេះដើម្បីយកពានរង្វាន់ទៅឲ្យក្រុម Tottenham Hotspur លោកបានបន្តទៀតថាហើយកីឡាករហុយមែនសិនក៏ជាកីឡាករម្នាក់ផ្សេងទៀតដែលចង់ឈ្នះអ្វីៗសម្រាប់ក្រុមធើទាំងហែមហោស្ប៉ើផងដែរមានកីឡាករជាច្រើននៅទីនោះក៏បានជួយជ្រោមជ្រែងទៅដល់ក្រុមធើទាំងហែមហោស្ប៉ើយ៉ាងច្រើនក្នុងរយៈពេល4ឬ5ឆ្នាំចុងក្រោយនេះពួកគេបានឈានទៅដល់វគ្គប្រដាល់ប្រត់នៅពីរង្វាន់ក្របខ័ណ្ឌ UEFA Champions League ប៉ុន្តែពួកគេមិនបានឈ្នះអ្វីទាំងអស់